我角色不可變化，承認下每天的難，全程來為心中的家擔起責任，從未算太差。最靠將來對白，最靠將來對白，為何突然又有他？當感覺無力挽留住他，還是拋開他，再度能感動嗎？我也很想需要他，我也很想需要他的話。លោកមិនព្រមលែងមែនទេខ្ញុំគ្មានថ្ងៃចោលប្រពន្ធកូនខ្ញុំទេពលលោកអបថែបគ្នានៅមុខកាមេរ៉ាពេលថតចប់មិនមួម៉ៅដាក់គ្នាទៀតនោះទេឬកង្វល់ថាខ្លួនឯងបាត់បង់កេរ្តិ៍ឈ្មោះចិញ្ចឹមប្រពន្ធកូនមិនរស់ពាក់ព័ន្ធនឹងក្តីកូនស្រីចាប់ឃុំឃាំងយើងសង្ស័យថាមានអ្នកផ្ដោតចម្លើយមូសារារាំងភាពយុត្តិធម៌តាំងតុកធ្វើសន្និសីទកាសែតប្រកាសថាលោកទិញតង់យ៉ៅនិងឯងលឹមឆៃលិននឹងលែងគ្នាអូនយកនំប៉័ងម្ដុំទៀតទេខ្ញុំនៅថតមិនល្មមទេអរុនសួស្ដីទៅលុបមុខដោះថ្មិញទៅនឹងអានមកញ៉ាំជាមួយគ្នាម្សិលមិញសិនលួឆេងថាមិនដែរម៉ែគេថាទេនឹងប្តឹងខ្ញុំមិនបាច់បារម្ភទេកូនប៉ាម៉ាក់បញ្ចុះបញ្ចូលបានហើយគេទៅដកពាក្យហើយមិនក៏ស្រួលនិយាយម្លេះគឺរឿងរបស់មនុស្សចាស់គ្មានពាក់ព័ន្ធជាមួយក្មេងហេតុផលនេះម៉ាក់ដឹងគេក៏ដឹងដូច្នេះកូនពីរនាក់កុំរវល់រឿងរបស់មនុស្សចាស់ទៀតបញ្ជាក់ថាម៉ាក់អភ័យទោសឲ្យប៉ាហើយលែងខឹងនឹងប៉ាទៀតហើយមែនទេម៉ាក់ប្រដៅពួកយើងធ្វើខុសមិនអីទេប្រការសំខាន់គឺដឹងកំហុសហើយកែតម្រៃចាំខ្ញុំរត់បន្តឹងលោកប៉ាឲ្យបានហើយកូនទីពីរនាក់នេះធ្វើដូចជាប៉ានឹងបោកកូនប្រើអញ្ចឹងឲ្យពេលគេបន្តិចទៅម៉ាក់នឹងគិតឃើញហើយមែនហើយម៉ាក់នឹងតាំងចិត្តត្រេះរិះសម្ដីរបស់កូនតែត្រូវឲ្យពេលវេលាម៉ាក់បន្តែងម៉ាក់ចង់និយាយជាមួយប៉ាតាមស្រួលកូនមិនបាច់បារម្ភពីម៉ាក់ទេប៉ុន្តែពេលនេះដែលម៉ាក់បារម្ភគឺសិនលួឆើងនឹងបដូរចិនដូច្នេះកូនពីរនាក់ឆាប់ទៅកាណាដាវិញល្អបំផុតតែជើងត្រូវនៅលេងកុនមិនចាំបាច់បារម្ភទេប៉ាទៅធីមកាំងគេហើយឲ្យថតឆាកកូនមុនថតពីថ្ងៃប៉ាប្រហែលជាចប់ហេខ្ញុំមិនតាន់ទៅទិញបារ៉ុលផងអញ្ចឹងឆាប់ទៅលុបមុខដោះថ្មិញញ៉ាំរួចហើយម៉ាក់ប្រាប់ប៉ារ៉ុលនិយាយអូខេទេតែបើកូនទៅពីដឹងថាយើងមកលួចញ៉ាំតែពីរនាក់ធានាថាពិតជាខឹងមិនខានទេមិនអីទេគ្រាន់តែពីរបីដងថ្ងៃក្រោយមិនដឹងថានៅមានឱកាសទៀតឬអត់សាំងកាំងនិងសាំងលើលក់ហើយយើងនិយាយគ្នាបានហើយខ្ញុំសួរមិត្តភក្តិជំនាញទៅវិញគេថាក្តីនឹងមិនធន់ធ្ងរទេទោះជាប្តឹងឡើងតុលាការក៏មិនប្រកាសថាខុសដែរទោះជាខុសឥឡូវក៏មិនទាន់ផុតពីអនិច្ចជនដែរយ៉ាងខ្លាំងគ្រាន់តែដាស់តឿនមិនជាប់គុកទេតែខ្ញុំមិនចង់បន្ថយកុំថាតែឡើងតុលាការខ្ញុំមិនចង់ឃើញកូនខ្ញុំធ្លាក់ជាចុងចោតបើរឿងនេះមានប្រវត្តិលេចលឺចេញទៅនោះនឹងប៉ះពាល់ដល់អនាគតកូនខ្ញុំថាលោកគួរតែពិចារណាដែលលួចឆើងនិយាយទុកថាបំណងល្អដល់កូនស្រីលឹមឆៃលឹមបងមិនចង់បែកពីអូនបងបារម្ភពីអូនណាតែរឿងនេះខ្ញុំគឺជាដើមហាមបូកជាមួយធ្វើដើម្បីកូនស្រីខ្ញុំប្រាប់លួចឈឹងសញ្ញេលែងលះឲ្យអូនអរគុណដែលប៉ាមន់សុំទោសដល់ស្វាមីដែលគ្មានប្រយោជន៍ម្នាក់នេះតែកុំបារម្ភណាទោះជាខ្ញុំមិនមែនជាស្វាមីដែលល្អតែក៏ព្យាយាមជាឪពុកដែលល្អឲ្យបាន
នេះចែកខ្សែលៀងឡើងរបស់ពូលោក អរគុណខំព្រិនយកមកឲ្យដល់ទីនេះព្រោះខ្ញុំមិនចង់ឲ្យក្មេងៗឃើញរបស់បែបនេះ ហើភីងប្រាប់ឲ្យខ្ញុំគិតឲ្យច្បាស់ថាអាចមានវិធីជួសជុលជីវិតគូដែលប្រែស្រាំទេខ្ញុំវិលទៅកិនថ្ងៃនឹងយើងថតឆាកស្នេហាខ្ញុំខ្វេះបេះដូងចេញមកឲ្យលោកតលតែថ្ងៃនឹងតើបខ្ញុំដឹងថាអារម្មណ៍ដែលលោកមានលើខ្ញុំជារឿងពិនលឹមឆៃលីនដែលរៀបការជាមួយលោក15ឆ្នាំគេធ្វើដើម្បីលោកលះបង់ភាពក្រមុំសម្រស់តួនាទីការងារមិនស្មានថាចុងក្រោយតែបានដឹងក្តីស្រឡាញ់ពីលោកខ្ញុំអាណិតគេណាស់ ខ្ញុំជួយតើលួយឈឹង ទុកឲ្យខ្ញុំយកឲ្យគេខ្លួនឯង និមឆៃលីន dia sanaនេះជាលិខិតលេងលះរបស់ខ្ញុំនឹងលឹមឆៃលីនឯកសារគ្រប់អស់ហើយបាននាងមើលហើយអូខេខ្ញុំយកឲ្យមេធាវី ដឹងហើយឯកសារឲ្យមេធាវីចាត់ការទៅប្រកាសសំខាន់គឺប្រកាសលោកប្រកាសពេលណា ខ្ញុំចង់ឲ្យកូនចាក់បញ្ចាំងសិន មិនបានយឺតហួសពេកថតចាប់ប្រកាសទៅប្រាប់អ្នកសារព័ត៌មានក្នុងពិធីជប់លៀងបិទកាមេរ៉ា ឲ្យមេធាវីតាក់ទងមកមិនមើលឃោសនានាងមិនដឹងថានាងទុកតុក្កតានេះមិនក៏ខ្ញុំមិនដែលដឹងចឹង លោកជាអ្នកធ្វើតុក្កតាឲ្យខ្ញុំលោកចាំបានទេខ្ញុំជាអ្នកហៅលោកថានំចិត្តទិញទិញឈ្មោះដែលសង្សារហៅត្រូវអេបស៊ីដណ្ដើមយកទៅចាប់ពីនឹងមកខ្ញុំទុកវាក្រោមគ្រែតោះតែលោករៀបការមានកូនខ្ញុំមិនដែលយកចេញមកទេខ្ញុំមិនដែលគិតថាយើងបានវិលមកនៅជាមួយគ្នាពេលនៅជាមួយគ្នាទៅតែបើកចំហមិនបានយកវាចេញមកធ្វើអីដែលខ្ញុំមិនព្រមបោះវាចោលប្រហែលមកពីគិតថាថ្ងៃណាមួយយើងនឹងវិលទៅដូចពីមុនពេលដែលមានក្តីសុខបំផុតវានឹងបានជាតុក្កតាដែលបានទទួលការលាតត្រដាង
ស្ទេកសាច់ជ្រូកសាច់ក្រកចៀន ប្រហិតសាច់ជ្រូកស្លាប់មន់ជីន សង្កាំងសាំងលើឲ្យញ៉ាំអាហារនេះពិតមែនហីបងចង់អាយុវិញបន្តិចចង់ឃើញកូនរៀបការមានកូននឹងណា ហើយ មិនអីទេអាហារខ្លោចប្រែថាឆ្អិនមែនទេប្រការសំខាន់គឺពេលញ៉ាំទៅមិនឈឺពោះឡើងយន្តហោះបានណាកូន អត់ទេ អញ្ចឹងទៅយកអាខ្មៅខ្មៅចេញសិនទៅចាំញ៉ាំវាល្អជាង មែនហើយរឿងសំខាន់បានញ៉ាំជុំគ្នា អូបែបនេះញ៉ាំយ៉ាងម៉េចទៅ ចាំប៉ាន់ទៅមុនសិនបាទអរគុណដាច់ភ្លើងទាំងខុនដូតែម្ដងណាគេថាកំពុងធ្វើអី ខំតែធ្វើអាហារ សំដៅហើយដែលម៉ាក់យកទៀនមកពីកាណាដាមើលទៅរ៉ូម៉ាន់ទិកណា រ៉ូម៉ាន់ទិកណាតែកុំឲ្យដូចពីមុនភ្លើងវានិឆេផ្ទះទៅហើយ លោកនិយាយលើហើយឆែកតែបន្តិចសោះ ញ៉ាំទៅ អរគុណហើយលោកប៉ា កុំញ៉ាំស្លាប់មន់ណាមិញភ្លេចវាមិនតាន់ឆ្អិនទេ អូមិនអីទេបែបនេះគួរស្ដាយណាស់មិនឆ្អិនទេបើមិនតាន់ឆ្អិនទេអាំងឲ្យឆ្អិនទៅល្អជាងនេះ មែនហើយអាំងថែមឆ្ងាញ់ថែមទៀន ក្លាប់ឡើងក្លាប់ចមិនធ្វើស្អីក៏បានដែរមែននេះគឺឆ្អិន មែនហើយប៉ា កុំយំអីវាស្រែនណាស់ ឲ្យតែមិនយំទៅបានហើយ ធ្វើជើងធ្វើអាហារហើយប៉ាម៉ាក់ត្រូវលាងចាន បាន មានបញ្ហាទិញសង្កាំងទិញសាំងលើកូនទៅពីរនាក់កំលេងឈួតពីក្រោយ គ្មានទេគ្រាន់តែស្ដាប់ភ្លេងទេប៉ាលាងចានទេ ប្រយ័ត្នប៉ាឲ្យកូនមកលៀងណា លើកឲ្យប៉ាបន្តិចទេ អូខេអាឡូ អាឡូលោកទីងខ្ញុំជាមេធាវីឡើងមើលសិនលួឈើងឲ្យខ្ញុំទេរពេលនេះខ្ញុំបានទទួលឯកសារលែងលះរបស់លោកនឹងលីមឆៃលីនហើយអាឡូលោកទីង ភ្លើងមកហើយ លោកប៉ាមិញមេទ្វីទេមកគេថាប៉ាម៉ាក់លេងគ្នាពិតមែនដែរទេ ប៉ាត់មែនម៉ាក់សម្រាប់ចិត្តលែងប៉ាហើយណា ដែលប៉ានឹងម៉ាក់មិនប្រាប់មកពីកូននៅក្មេងប្រហែលជាមិនយល់តែបើសិនជាដឹងហើយប៉ាចង់ឲ្យកូននឹងប៉ាផ្ដល់កិត្តិយសឲ្យគំនិតរបស់ម៉ាក់ ដែលថាសិនលួចឈឹងឲ្យមេទ្វីទេមកកុំប្រាប់ណាថាលេងគ្នាហើយទៅសែបគប់ជាមួយគេ មិនមែនអញ្ចឹងទេ ស្រីនឹងយកខ្ញុំមកគម្រាមប៉ាម៉ាក់ហើយគិតឲ្យថាគេមិនដោះលែងខ្ញុំងាយៗទេខ្ញុំទៅរកសិនលួឆាង សាំងលើគ្មានពាក់ព័ន្ធជាមួយលួឈើងទេ មិនបាច់មកកុហកខ្ញុំទេ មិនថាគេគម្រាមពួកយើងឬអត់ក៏ម៉ាក់សម្រាប់ចិត្តលែងប៉ាស្រាប់ហើយ ប៉ាខុសប៉ាដែលធ្វើខុសរៀបរៀងម៉ាក់មិនបានតែកុំបារម្ភអីទោះជាយើងលែងគ្នាក៏ពិតមែនពួកយើងនៅតែជាប៉ាហើយនឹងម៉ាក់ដដែលទេ អ្នកម៉ាក់ខ្ញុំសូមវល់កុំលែងប៉ាអីណាខ្ញុំមិនចង់ឲ្យប៉ាម៉ាក់លែងគ្នា ក្មេងល្ងងទោះជាម៉ាក់បែកផ្លូវគ្នាជាមួយប៉ាក៏មិនប៉ះពាល់ដល់កូនទាំងពីរពួកកូននៅតែជាកូនដែលម៉ាក់ស្រឡាញ់បំផុត ខ្ញុំមិនព្រមឲ្យប៉ាម៉ាក់លែងគ្នាមិនក៏មិនយល់ មិនក៏មិនយល់ ខ្ញុំក៏មិនចង់ឲ្យប៉ាម៉ាក់លេងគ្នាដូចប្អូនដែរ សង្កាំងសង្លើម៉ាក់ចង់ប្រាប់ឲ្យកូនដឹងថាម៉ាក់មានកូនពីរនាក់ជាក្តីសុខមួយជីវិតរបស់ម៉ាក់ហើយអរគុណដែលកូនទាំងពីរនាក់មកនៅជាមួយម៉ាក់មិនដែលសោកស្ដាយដែលរៀបការជាមួយប៉ារបស់កូនព្រោះហេតុផលនេះម៉ាក់មិនដែលស្ដាយដែលបានធ្វើជាម៉ាក់របស់កូន ប៉ាក៏អញ្ចឹងដែរយល់ទេ ម
ឆាកបិទកាមេរ៉ាហើយជួយខ្សឹបប្រាប់ពេលចាប់បានទី ខ្ញុំគ្រាន់តែឈរនៅទីនេះស្ងៀមធ្វើជាស្វាមីទៅបានហើយទុកឲ្យប្រពន្ធដើមនិងប្រពន្ធចុងដដើមយកខ្ញុំទៅ ថ្ងៃនេះខ្ញុំនិងលឹមឆៃលីនមានការប្រកែកគ្នាប្រាដៃប្រាជើងផង ចុងក្រោយអ្នកណាឈ្នះ បាទត្រូវប្រាដៃប្រាជើងប្រពន្ធចុងមិននឹងឈ្នះប្រពន្ធដើមទេ រំភើបណាស់អាចទៅរួចទេថាដណ្ដើមប្រុសគ្នានៅកំពង់ផែអាចនឹងធ្លាក់ទាំង អាចទៅរួចក្នុងឋានៈជាប្រពន្ធចុងកំពូលឆ្នេះបើមិនបានពង្រត់ប្តីប្រពន្ធឲ្យបែកគ្នាខ្ញុំមុខជាមិនដកដៃខ្ញុំត្រូវដណ្ដើមប្រុសយកមកឲ្យបាន លោកហើយនាងមុខក្រាស់កូនស្រីខ្ញុំយំគួរឲ្យអាណិតណាស់នាងក៏ជ្រុងលឹមឆៃលីនមករវល់ជាមួយកូនប្រសាខ្ញុំទៀតហើយ ខ្ញុំមិនយល់ទេនាងធ្វើគ្រប់យ៉ាងដើម្បីស្វាមីខ្ញុំគ្មានអារម្មណ៍ថាខុសអីទេ ស្រឡាញ់អ្នកណាម្នាក់គ្មានខុសខ្ញុំគ្រាន់តែចង់យកអ្នកដែលខ្ញុំស្រឡាញ់មកវិញ ទោះជានាងឈ្នះគេក្បត់ខ្ញុំបានគេក៏ក្បត់នាងបាន ប្រាយច្បាប់រារាំងប្រុសទងអ្នកដែលគ្មានគេខ្មាស់គឺនាង កូនម៉ាក់កុំខ្លាចម៉ាក់នៅទីនេះហើយកុំខ្លាច ហើយអ៊ំមកធ្វើអីដែរណា ចាំម៉ាក់ចាត់ការវាជាមនុស្សចិត្តល្អមិនចូលចិត្តចង់ធ្វើស្រីកញ្ជ្រោងគ្មានគេខ្មាស់មិនខ្លាចធ្លាក់នរកឡើងរកាដៃទេហ៎នាងដែលគិតដល់ប៉ាម៉ាក់នាងទេមិនត្រឹមតែបំផ្លាញគេឈ្មោះរបស់ក្រុមគ្រួសារថែមទាំងធ្វើឲ្យក្រុមគ្រួសារខ្មាស់គេទៀតប៉ាម៉ាក់របស់នាងយកមុខទៅទុកនៅឯណាទៅបើនាងជាកូនស្រីខ្ញុំនឹងគិតថាការពិតខ្ញុំធ្វើឲ្យខុសទៅបានជាចិញ្ចឹមនាងទៅជាបែបនេះដែលយ៉ាប់បំផុតការដែលសាហាយស្មន់ជាមួយគេគ្មានថ្ងៃបានក្តីសុខមកគ្រប់គ្រងសំណាងហើយដែលនាងមិនមែនកូនស្រីខ្ញុំមិនអញ្ចឹងខ្ញុំស្លាប់ទៅល្អជាងខ្ញុំបដៅកូនស្រីជំនួសម៉ាក់នាងចោះវាយស្រីពេស្យាដូចនាងវាយឲ្យយំវាយឲ្យយំ ម៉ាក់ សុំជួយគៀសុំជួយគៀ នាងចាំមិនហើយ អ្នកដែលខុសគឺខ្ញុំអ្នកដែលខុសគឺខ្ញុំទិញតុងយ៉ាងជាប្រុសអន់ម្លឹងខ្ញុំថោកទាប ថតទៀត ខ្ញុំអាក្រក់ជួសជាតិមិនស្មោះត្រង់បានមួយចង់បានពីរខ្ញុំប្រុសព្រានខ្ញុំល្មមស្រីខ្ញុំខុសចំពោះប្រពន្ធខ្ញុំកំរក់ខ្ញុំគ្មានគេខ្មាស់ខ្ញុំជាមនុស្សថោកទាបខ្ញុំចិត្តខ្មៅប្រុសអាក្រក់ខ្ញុំពេជ្រឈួតខ្ញុំរកចិត្តគឺសត្វដេរឆានឯងនិយាយត្រូវហើយប្រុសអាក្រក់ដូចឯងខុសចំពោះស្រីគ្រប់គ្នាឯងសាំងតែបាបកម្មសូត្រធម៌បណ្ណាស៊ីបួសបណ្ណាក៏គ្មានប្រយោជន៍ដែរមនុស្សជួយជាតិ ខាត់ កាត់អីហ្នឹង កាត់អី ចាំចៃ ទីតុង ចាំ យ៉ាង ចៃ នាងមកធ្វើអី ខ្ញុំត្រឡប់ទៅដូរខោអាវនិងសក់ចេញមកមើលថាដៃរបស់ឯងយ៉ាងម៉េចហើយ មិនអីទេអេកសារ៉េហើយឆ្អឹងអត់បាក់ទេ សៀពេញប្រាប់ថាអាទិញមិនអីធ្ងន់ធ្ងរទេក៏នាំទៅផ្ទះបាត់ហើយ ឯងទៅវិញដែរទេ ហេតុអីបានឯងមិនប្រាប់នៅមកគ្រប់គ្នាថាខ្ញុំទេដែលជាអ្នកទី3 អេណាត់មកទីនេះធ្វើអីហ្នឹង ប្រពន្ធខ្ញុំមកពិនិត្យនៅទីនេះបានឱកាសលេងមក លោកឈៀវតា ម្នាក់នេះជាប្រពន្ធចង់បុគ្គលិកលក់ មិនមែនទេម្នាក់នឹងឈ្មោះលីសាម្នាក់នេះជាបុគ្គលិកម្នាក់ទៀត ពួកគេ លោកស្រីឈិនឈឺខ្លាំងទេ មិនអីទេគេរៀបកម្រងទុកលោកស្រី បានហើយ នាងមិនក៏នាងមកដល់របស់យើង បានហើយ នាង ឈប់ទៅបានទៀត គាត់ប្រាប់ហើយថាស្រឡាញ់យើងតែម្នាក់ទេនាង លីសាមិនគឺនាងសាហាវបែបនេះខ្ញុំសាច់ពុកតែសាព្រោះតែគេទុនខ្លួនដូចនាងពីមុនធ្វើឲ្យខ្ញុំមានអារម្មណ៍កើតឡើងម្ដងទៀត នាងអើយ អាសភ័យល្ងេចេះតែជឿវាមិនមែនខ្ញុំទេ ឈប់ទៅកុំវាយគ្នាអូនសម្លាញ់ មិនឈប់អីទៅងាត់ទៅ
មិនឈប់អីកម្រិតណាកម្រិតណា ជឿចេញ ច្រឹកថោកមិនព្រមលះបង់ បានហើយ ច្រឹកថោកណា បានហើយ មិនព្រមលះបង់ មិនដឹងបានហើយយ៉ាងមិនគិតថាសម្រាប់ខ្ញុំបានងាយអូចាំធ្វើបាបខ្ញុំមែនទេ លេងគាត់ទៅ លេងគាត់ទៅ ខ្ញុំមកចេះដឹងអស់ចេញ ជប់គាត់ទេអី ជប់ទៅនាំគ្នាធ្វើអីឆាប់មកអូសពីអ្នកនេះចេញសិនទៅឲ្យលឿនឡើងទៅអូសចេញទៅលេងយើងលេងយើងទៅ ព្រោះតែប្រុសបែបនេះមិនសមអី លេងខ្ញុំលឿនទៅ តែទៅ គេប្រភេទនេះគេមិនទុកយើងនៅក្នុងភ្នែកនោះទេតាដឹងទេ លេងជប់ លោកស្រីឈៀវ ប្រពន្ធសម្លាញ់ កុំមកហៅខ្ញុំបែបនេះទៀតលោកចង់លេងគ្នាមែនទេ ទេ ចាំខ្ញុំលេងឲ្យហើយលោកគ្មានបានអីបន្តិចសោះខ្ញុំជួយ អរគុណសំពងអស់ហើយសក់ឯងនេះ អរគុណចាំបានទេការយើងនៅក្មេងចូលចិត្តណាត់គ្នាមកបន្ទប់ទឹក មែនហើយមិនមែនថាហេតុអីពីមុនជាក្មេងស្រីដែលចូលចិត្តណាត់គ្នានៅបន្ទប់ទឹក ចាំបានពេលនឹងយើងចូលបន្ទប់ទឹកតែមួយទៀតផង ព្រោះនិយាយបន្តវាមិនចង់ឈប់យើងនិយាយគ្នាថាប្រធានណាចូលចិត្តធ្វើបាបយើងម្នាក់ណាខ្ចីសម្លេងអនាម័យអត់សងធ្វើឲ្យប្រឡាក់ខោអស់ ព្រោះប្រុសម្នាក់ធ្វើឲ្យយើងខ្លាចជាបែបនេះមិនចំណេញសោះ ខ្ញុំកំពុងគិតថាបើម៉ាក់ខ្ញុំមិនឈឺហើយដឹងរឿងនេះនោះម៉ាក់ខ្ញុំមុខជាឈឺចិត្តណាស់ ខ្ញុំចាំបានណាមានអ្នកធ្លាប់ប្រាប់ខ្ញុំថាស្រីដែលឆ្លាតនៅជាមួយបច្ចុប្បន្នស្រីដែលល្ងងខ្លៅងប់ងល់នឹងអតីតកាលតាមពិតពួកយើងមានសិទ្ធិរើសជាស្រីដែលឆ្លាតបានមែនទេយ៉ាងម៉េចក៏ដោយរឿងដែលទទួលពាក្យជាមួយឯងរីករាយនឹងធ្វើពិធីសន្និសីទកសែតថ្ងៃនេះយើងធ្វើតាមផែនការដើមប្រកាសបានធូរខ្លះទេនៅវិលមុខអន មិនអីទេ ឈុំសម្រាប់សិនទៅ កង្វល់រឿងប្រកាសលែងលះយប់នេះមែនទេមិនបាច់ទេព្រោះខ្ញុំសម្រេចចិត្តមិនបាច់ប្រកាសរឿងលែងលះ ហា ជីវិតគូតជារឿងរបស់មនុស្សពីរនាក់គ្មានពាក់ព័ន្ធជាមួយអ្នកដទៃគ្មានពាក់ព័ន្ធអីនឹងខ្ញុំ បែបនេះល្អហើយតាមពិតខ្ញុំនឹងគេសម្រេចចិត្តលែងគ្នាតែបើមិនបាច់ប្រកាសមិនមែនតែកូនរឿងនេះទេចំពោះយើងនឹងឯងវាល្អទាំងអស់គ្នា អញ្ចឹងសម្រាប់តាមនេះយប់នេះទៅចូលរួមពិធីបិទកាមេរ៉ាជាមួយគ្នាយ៉ាង happy យ៉ាងម៉េចដែរតួឯងទាំង3កូនរឿងនេះហត់ខ្លាំងទេ សប្បាយណាស់សាច់រឿងនេះមានភាពឃ្លាវខ្លាព្រោះថាខុសប្លែកពីខ្ញុំដាច់ស្រឡះ ខ្ញុំមិនបានថតកូនយូរហើយលើកនេះថតបានស្កប់ចិត្តណាស់ ឆាកបញ្ចប់រឿងនេះម៉ាក់របស់លួឈើងសម្រុកមកកន្លែងថតជេលីមឆៃលីនមិនជប់សោះថែមទាំងថាគេជាប្រពន្ធចង់មិនក៏ធ្វើបែបនេះជួយបោះស្រាយបន្តិចបានទេ វាជារឿងជួយច្រឡំទេ តែអ៊ំស្រីវាយមែនតើដៃលឹមឆៃលីននៅរុំនៅឡើយទេ ប្រាប់បានថាពេលខ្ញុំថតកូនខ្ញុំតាំងចិត្តណាស់ធីមការងារយើងខំប្រឹងប្រែងណាស់ ហើយរឿងដែលនិយាយថានាងជាប្រពន្ធចង់ដណ្ដើមលោកទិញពីលួឈឹងមែនដែរអត់ បាទអ្នកណាចង់ដឹងអញ្ជើញទៅមើលកុនបាន តែចំក្រោយអាទិញលឹតជង្គង់ចោះថាទិញតុងយ៉ៃមិនស្មោះត្រង់តែកំភ្លៀងខ្លួនឯងតតែសន្លង ទូសម្ដែងមិនចូលតួរឿងវាមិនដូចការពិតគឺថាកូនហុងកុងមិនដូចជាការពិត លឹមឆៃលីននាងជាប្រពន្ធចង់គេមែនទេ មែនហើយមែនហើយជាប្រពន្ធចង់គេមែនហើយ ចាំនិយាយតិចមកយើងចង់ដឹងគេនៅ ទៅមកតាមណា ថាពួកស្រីទៅបានទេ នេះជាប្រពន្ធចង់របស់គេមែនទេនេះទៅបានទេតែយ៉ាងម៉េចដែរនិយាយទៅមក គ្រប់គ្នាស្ងាត់តិចទៅខ្ញុំមានរឿងចង់និយាយការពិតទៅខ្ញុំនៅលឹមឆៃលីនបានឡើងឯកសារ
សូមលែងលះគ្នា មិនក៏អញ្ចឹងជារឿងអីដែរ ហេតុផលខ្ញុំមិនស្មោះត្រង់នឹងប្រពន្ធពេលខ្ញុំថតកូនស្និទ្ធស្នាលជាមួយនឹងលួចឈឹងគ្រប់គ្រងខ្លួនឯងមិនបានភ្លើងស្នេហ៍ចាស់វិលមកឆាបឆេះជាមួយយើងម្ សំ ដង ភារ ទៀត ទៀតមិនបានទេសំទោសថ្ងៃនេះប៉ុណ្ណឹងបានហើយណា អ្នកអត់ខ្ញុំនិយាយសិន មែនអត់ មែ និ ន យាយ ហើយ មក មែនហើយនិយាយមក មែនអត់ ខ្ញុំទិញចុងយ៉ាងជាស្វាមីដែលមានភរិយាហើយខ្ញុំលាក់បាំងប្រពន្ធខ្ញុំទៅញ៉ាយលួចឈឹងបដិសេធខ្ញុំតាំងពីលើកដំបូងតែខ្ញុំគិតខ្លួនឯងខ្ញុំខ្លួនឯងខ្ញុំតាមគេមិនឈប់ដូច្នេះពួកគេមិនខុសទេសូមឲ្យគ្រប់គ្នារួចយុត្តិធម៌ខ្ញុំខុសចំពោះប្រពន្ធខ្ញុំខុសចំពោះកូនខ្ញុំខុសចំពោះ FC របស់ខ្ញុំថាស្រឡាញ់ប្រពន្ធតែតាមពិតខ្ញុំអាក្រក់បំផុត បាយបាយដល់ ច យ៉ាង ង់ ម៉េច ថាយ៉ាងម៉េចជួយតែបឋម ដល់ ហើយ យ៉ាង ប ម៉េច តែ ទៅ មិន កូ ជួយ ន តែ តែ កូនតែទៅ និយាយទៅមកតែដល់យ៉ាងម៉េចទៅនិយាយទៅមកលោក អ្នកចុងក្រោយខ្ញុំមានរឿងចង់ប្រកាសមួយឆ្នាំក្រោយមក សួស្តីខ្ញុំទៀតហើយជីនសៀពេញនឹងនិយាយថ្ងៃនេះពីរឿងអតីតកាលដែលនិយាយគឺមួយឆ្នាំមុននេះឯងរឿងរត់ទៅមនុស្សស្រីបានចូលក្នុងរោងនៅថ្ងៃនេះកាលពីឆ្នាំមុនអ្វីបើថាថតតែ15ថ្ងៃតែដាក់បញ្ចាំង365ថ្ងៃពេញឯណោះណាបំបែកឯកតកម្មការបញ្ចាំងរបស់រោងកុនហុងកុងคล้ายជាដំណើរប្រវត្តិសាស្ត្ររបស់កុនហុងកុងជារឿងដំណើរជាងនេះទៀតភាពយន្តរឿងនេះមានភាពល្បីល្បាញខ្លាំងបំផុតមកពី FC ដែលចំណាយលុយបោះឆ្នោតមិនត្រឹមតែយកលុយវិញភាពប្រកាន់ខ្ជាប់របស់ពួកគេនៅទីបំផុតបានរបស់តបស្នងធ្វើឲ្យកុនចូលបញ្ចាំងបានសម្រេចហើយរឿងរបស់យើងដូចនឹងពាក្យចចាមអារាមដែលបានកើតឡើងពិតមែនចឹងមែនពិតប្រការសំខាន់រោងកុនគ្រប់រោងបញ្ចាំងវគ្គចប់មិនដូចគ្នាទស្សនិកជននាំគ្នាមើលហើយមើលទៀត បង្វិលម៉ាក់ដបទឹកសិនកាមេរ៉ាថតឲ្យអស់ណាទឹកជាហួយផង អាហានមានផ្ទៃពោះណាកំស្រែកលឺពេកអង្គុយចុះមើល អរគុណបងសម្លាញ់ ប្រយ័ត្នណា គិតផ្អែមដល់ណាហ្នឹង ចំណែននេះខ្ញុំជួយគេពីអ្នកលេងខ្លាចជាឪគេហើយត្រូវផ្អែមល្ហែមហើយមែនទេ អូ កើតអីតួឯងស្រីមកហើយនឹង នោះអីនិយាយដើមដល់ភ្លាមចាំម៉េច ចាំមិន ថ្ងៃនេះស្អាតទាំងពីរអ្នកហើយ មានអ្នកសួរខ្ញុំច្រើនណាស់មិនខ្ញុំអាយុចំណាស់នេះហើយនៅបានពានរង្វាន់តារាលេខធ្លោភាពយន្តទៀតតាមពិតមិនមែនរឿងពិបាកទេ ខាន់ចូលកងពេលណានឹង នៅទេខ្ញុំគិតថានឹងថតភ្នាក់ងារសម្ងាត់វគ្គបន្តគិតថាអាទិត្យក្រោយទៅមើលធ្វើឯកសារដាក់ចោលហើយជួលផ្ទះផង មិត្តភក្តិខ្ញុំពូកែណា ស្អីគេ មិនចង់ឲ្យទៅនឹងណា អូខ្ញុំថាខ្ញុំពូកែដែរតើឯងដឹងទេស្ថាប័ននេះពិបាកប្រឡងជាប់ណាស់តែខ្ញុំប្រឡងជាប់ ចាតែដែលខ្ញុំសរសើរគឺខ្ញុំគោរពឯងណានឹកចង់ទៅក៏ទៅចោលគ្រប់យ៉ាងនៅហុងកុងហើយទៅរៀនការសម្ដែងបន្ត ការដែលយើងរៀបខ្លួនល្អថ្ងៃនេះមានអ្នកគោរពតែស្អែកត្រូវជេរប្រមាថវាក៏មិនល្អខ្ញុំមិនខ្លាចចាប់ផ្ដើមសារថ្មីព្រោះខ្ញុំចង់ចាប់ផ្ដើមសារថ្មីហើយ អ្នកនាងសិនកន្លែងអង្គុយត្រង់នេះ អរគុណកុំនិយាយណាថាកៅចិញ្ជា លោកកែងចេញអង្គុយ ហើយខ្ញុំមើលកុនរបស់នាងដែរនាងសម្ដែងបានល្អណាស់ អូអរគុណដែលសរសើរ ដែលខ្ញុំមើលព្រោះអ្នកដឹកនាំរឿងព្រោះថាគេជាមិត្តភក្តិខ្ញុំ អូស្គាល់ហើផេងដែរ ថាទៅពីមុនគេជាអង្គរាំងយើងជាក្រុម3នាក់ អូខ្ញុំដឹងហើយបើអញ្ចឹងលោកមកជាក្បត់គេហើយទៅនៅជាមួយប្រុសម្នាក់ទៀតប្រុសហ្នឹង គេនិយាយបែបហ្នឹងហ៎
អូខេហើយទៅគ្រាន់តែពេលហ្នឹងមានក្តីសុខពេលចប់យ៉ាងម៉េចយើងគ្រប់គ្រងខ្លួនឯងមិនបានទេដល់ពេលនឹកឃើញតែងតែញញឹមហើយកន្លងផុតទៅប៉ុណ្ណឹងបានហើយនាងគិតយ៉ាងម៉េច មែនហើយតែញយកធ្វើអី នៅចំពោះមុខនាងខ្ញុំមិនដឹងថានិយាយយ៉ាងម៉េចទេទៅរៀនសម្ដែង ដូចគ្នាណាស់ ទៅរៀននៅណា ស្ថាប័នជូលី ដូចគ្នាណា លើកជាអ្នកសម្ដែងញី មិនមែនអ្នកសម្ដែងបានទៅរៀនការសម្ដែងបើសិនជាមានសាច់រឿងមួយជាបងធំរបស់ Mafia New York Chinatown នាងចាប់អារម្មណ៍ទេជប់សិនមិញនាងសម្ដែងល្ខោនមែនទេ អត់ទេ មិញនាងសម្ដែងបានល្អណាស់ មែនហើយឈ្មោះអីដែរ អាយុនបែបកៅយួនក ៅយ៉ង កៅបានទាំងអស់ សុំទើលោកកៅជាមែនទេនាងខ្ញុំដូរកន្លែងជាមួយអ្នកឈ្មោះកៅម្នាក់ទៀតចាំផ្លាស់កន្លែងឲ្យ មិនបាច់ទេខ្ញុំជឿថាគ្រប់យ៉ាងជាព្រមលិខិតព្រះជាម្ចាស់ប្រហែលជាចង់ឲ្យខ្ញុំអង្គុយនៅទីនេះក៏ថាបានអរគុណសូមឲ្យមានក្តីសុខណាស់ មិនគួរសម្លាប់សត្វកូនសិស្សយល់ចម្រើនពរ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 ណាអើយណា ចង់ឆាន់សាច់ជ្រូកអាំងទេ ឆាន់សាច់ជ្រូកអាំងមិនពិបាកឆាន់ទាំងអស់នេះទាល់ទាំងអស់ទើបវាពិបាក មិនចាំឆាន់ច្បល់គ្នាបំបែកគ្នាឆាន់មិនបានណា ព្រះគ្រូដែលបានបង្រៀនមកប្រាប់ថាការវឹកហាត់ខ្លួនគឺត្រូវយកគំរូតាមបើសិកាតូចហេតុអីក៏ជំរុញចំណងរបស់បុព្វជិតគួរទៅជប់គិតផ្លែកទៅយល់ថាផលបកសងវិញអត់ ខាញ់ប៉ាបែបនេះយល់ច្បាស់ហើយផលកម្មពិតមែនទេគ្រប់គ្នា ទ្រាំលេខបានហើយចង់សាកម្ដាយតិចហ្នឹងណា ដៃគុណកុំឆេឆាយសូមដាស់តឿនថាគួរតែវឹកវើខ្លួនឲ្យបានល្អស្ថិតក្នុងវិន័យភ្ញាក់ខ្លួន សាធុសាធុអាត្មាទុកទោសៈសិន តែគ្រូរបស់ដៃគុណល្អនឹងដៃគុណណាព្រមឲ្យចេញមកជួបនឹងសាច់ញាតិបានលោកដឹងទេកូនពីរនាក់យំយែងពេលដែលលោកកោសក់ ព្រោះពេលហ្នឹងខ្ញុំខ្លាចនៅផ្ទះគ្មានលុយចិញ្ចឹមពួកខ្ញុំសំណាងដែលប៉ាសងលុយដែលខុសសន្យាហើយនៅមានលុយសល់ខ្លះសល់ក្រុមហ៊ុនឲ្យម៉ាក់កូនក៏បានចំណេញច្រើនផង ត្រូវហៅថាបដាជគុណ ណៅចុះពេលនេះអាត្មាអនុញ្ញាតឲ្យញោមទៅពីរនាក់ញ៉ាំអីគ្រីម យេ ដែលកាត់ចិត្តមិនបានបំផុតគឺពួកគេទៅពីរនាក់ត្រូវធ្វើគំរូដែលល្អសង្ឃឹមថាពួកគេច្បាស់ជាយល់កំហុសឆ្គងប៉ះពាល់ដល់ជីវិត មានវិធីលាងបាបច្រើនវិធីណាស់មិនក៏រើសមកបួង ចាំបានទេថ្ងៃនឹងថតគុណអាត្មាផ្ទះខ្លួនឯងច្រើនដងអាត្មាមិនបានរាប់ទេហើយមានថ្ងៃមួយនោះសុកសុំក៏នឹកឃើញ33ដងដូចជាថាທາງសួរ33ជាន់នៅលើមេឃគឺគួរតែដេញសួរថាហេតុអីមិនលះបង់កិលេសតណ្ហាចេញឆ្ងាយពីស្រានិងស្រីទោះត្រង់ទៅចំពោះទ្វីបទើបអាត្មារើសមកបួង ហើយតែកន្លងផុតហើយមានច្រើនយ៉ាងវាគ្រាន់តែយើងប្រកាន់ខ្ជាប់ក្នុងចិនរវាងខ្ញុំនិងលោកគ្មានគំនុំនឹងគ្នាស្រាប់ហើយ គំនុំរលាយអស់កិលេស សួស្តីទស្សនិកជន
ភ្ញៀវរបស់យើងថ្ងៃនេះគឺហឺភីងដែលបានទទួលពានរង្វាន់អ្នកដឹកនាំរឿងថ្មីហើយតួឯកស្រីក្នុងភាពយន្តរបស់គេគឺលឹមឆៃលីន សួស្តី រីករាយស្វាគមន៍លើកដំបូងដែលលោកដឹកនាំរឿងកុនរូបភាពរបូតពីកងថតមកដាក់នៅក្នុងកុនហេតុអីអ្នកមើលសម័យដល់ស្នេហាគំនុំដែលតួឯកប្រុសសន្សំមកពីខាងក្រៅរឿងលេងក្នុងរឿងយល់ពាក្យថាល្ខោននៃជីវិតហើយភាពយន្តរឿងនេះពិតជាមានលំដាប់ខ្ពស់ខ្លាំងណាស់ អរគុណព្រះជាម្ចាស់ដែលបានជួយលោកដឹងថាខ្ញុំស្រឡាញ់ភាពយន្តប៉ុណ្ណាដែរទេ លោកស្រឡាញ់វិស័យភាពយន្តតាំងពីចាប់កំណើតមកមែនទេ មែនហើយខ្ញុំមានបំណងថតកុនតាំងពីក្មេងមករឿងនេះខ្ញុំសរសេររឿងនេះជាង10ឆ្នាំ លឹមឆៃលីនពេលដែលសម្ភាសនៅក្នុងកម្មវិធីនេះអ្នកដឹកនាំរឿងហឺភីងលួចមកខ្សឹបប្រាប់ខ្ញុំថាអាចកំបាំងរបស់នាងគឺ ពាក់ព័ន្ធនឹងខ្ញុំហ៎អាចកំបាំងអីទៅ តាមពិតទៅតាំងពីអ្នកដឹកនាំរឿងហឺភីងនៅក្មេងគេជា FC របស់នាងទៅហើយគេទុករូបរបស់នាងច្រើនណាស់ ហ៎អញ្ចឹងហ៎មិនឃើញលោកនិយាយប្រាប់សោះ ហ្វេនផ្កាប់មកជប់ Superstar ក៏ចេះអៀនដែរ អ្នកដឹកនាំរឿងហឺភីងបានរូបសន្សំរបស់គេផ្ញើគ្រប់គ្នាមើលដែរអញ្ចឹងទាំងអស់គ្នាមើលទៅ តាំងពីនាងចូលក្នុងសង្គមខ្ញុំក៏ចាប់ដើមសន្សំព័ត៌មាននាងជីវិតនេះខ្ញុំសំណាងបំផុតមានថ្ងៃមួយបានជិះចណ្ដើរជុំជាមួយនាងហើយជាប់ក្នុងចណ្ដើរយូរខ្លាចខ្ញុំទៅប្រឡងមិនទាន់នាងខ្លាចខ្ញុំ500ទៀតខ្ញុំទុកនៅឡើយទេខ្ញុំស្ដាយមិនចង់ចាយបានធ្វើឲ្យខ្ញុំមិនបានទៅប្រឡង រំជួយចិត្តណាស់ ចាប់ពីថ្ងៃហ្នឹងខ្ញុំបានតាំងក្តីសង្ឃឹមគឺឲ្យនាងជាតួឯកក្នុងកុនរបស់ខ្ញុំអរគុណណាស់ដែលក្តីសង្ឃឹមខ្ញុំខ្លាចទៅជាការពិត គំនិតរបស់ហឺភីងបានធ្វើឲ្យពួកយើងគ្រប់គ្នារំជួលចិត្តខ្លាំងណាស់លឹមឆៃលីន ចា នេះរំជួលចិត្តណាស់មែនទេ ខ្ញុំរំជួយចិត្តតើតែមិញចង់យំទៅហើយអរគុណណាស់លោកពូកែសម្ដែងម្លឹងមកនៅមុខកាមេរ៉ាទេបែបចូលចិត្តភាពយន្តតាំងពីក្មេងចង់ធ្វើកុនមកជាង10ឆ្នាំ នាងជាអ្នកពូខែសាំងមុខមាត់ខ្ញុំចង់សាំងមុខមាត់ឲ្យខ្លួនឯងខ្លាចដែរអ្នកដែលឈឹមក្តៅមានក្តីសម័យហ៊ានស៊ីហ៊ានសងបើជប់ក្តីសម្រេចធ្វើឲ្យខ្ញុំខ្ពង់ខ្ពស់វាក៏ល្អជាងឲ្យគេមកថាខ្ញុំគ្មានឧត្តមកតេគ្មានក្តីសម័យមិនមើលមេរៀនខ្ជិលទៅប្រឡងស្លាប់ដោយពស់រស់ដោយកង្កែបថត់កុនធ្វើឲ្យសំណាងល្អក៏បានពានរង្វាន់អ្នកដឹកនាំរឿងថ្មី តែប្រធានបទគឺលោកដណ្ដើមយកគុណសម្បត្តិខ្ញុំទេដែលជួយឲ្យលោកមិនរាថយខ្ញុំជាអ្នកប្រាប់ឲ្យលោកផ្ដាំសរសេររឿងទើបលោកបានពានរង្វាន់អ្នកដឹកនាំរឿងថ្មីនៅថ្ងៃនេះ ការពារអ្នកណាដណ្ដើមគុណសម្បត្តិ សម្រាប់ថាអ្នកកុហកជាអ្នកខុស គ្មានកុហកទាំងអស់ទេក្រដាស់500នឹងខ្ញុំទុកពិតមែនណា ការសម្ដែងរបស់លោកបកកែឡើងច្រើនណាស់ប៉ុន្តែលោកកុហកខ្ញុំមិនបានទេលេខกระดาษ500ដែលខ្ញុំឃើញមិញនេះមិនមែនថ្ងៃខ្ញុំចូលសង្គមទេ02-207លោកយកกระดาษ500ណាក៏បានមកធ្វើជាกระดาษនាំលាភរបស់ខ្ញុំមើលឲ្យច្បាស់ទៅហេតុអីមិញមិនមែនលេខនេះ មិញថតកម្មវិធីគឺត្រូវប្រើរបស់ខ្លាំងមិនមែនពិតទេក្រដាស់នាំលៀបរបស់គេអ្នកណាហ៊ានចូលមកប្រើទៅត្រូវដាក់ជាប់ខ្លួនទើបសុបាយចិត្តចាក់កាលីនមកហើយហ៎បានទៅហើយណាត់ពេលវេលាទីកន្លែងមកអូខេបាយបាយ អូថ្ងៃនេះធាតុអាកាសក្តៅណាស់ចាក់កាលីនទេរ៉អេ មែនហើយថ្ងៃនេះធាតុអាកាសក្តៅណាស់ចាក់កាលីននឹងឯង តទៅខ្ញុំមិនមកជាមួយលោកល្អជាង មិនក៏និយាយបែបហ្នឹង អូមកពីមុនខ្ញុំធ្លាប់លេងកុនជាមួយលោកជួយលេងជាប្រពន្ធចុងជាអ្នកទី3របស់អ្នកនាងចាក់កាលីនវាប្រហែលចូលទូហូពេកដែលថាជាអ្នកទី3ដូចជាចម្លាច់បន្តិច លេងកុនក៏មិនតែនពេកអីដំបងខ្ញុំទៅញ៉ាំបាយជាមួយនឹងចាក់កាលីនជាមួយនឹងស្វាមីគេហើយម្ចាស់ទៀតខ្ញុំគឺ
គ្មានផ្លូវដណ្ដើមប្រពន្ធគេនោះទេតើតាគេនៅលីវនាងបានការសរុបការបញ្ចាំងកនមួយឆ្នាំហើយនាងដឹងថាវគ្គចប់ទាំង4វគ្គចប់ណាចំណូលបានខ្ពស់បំផុត ស្មានមិនត្រូវទេឆាប់ប្រាប់មក អត្ថបទដែលខ្ញុំសរសេរនឹងទូឯកស្រីគឺចាប់តាមជីវិតថ្មីក្រៅពីទូនាទីការងារបានជួបប្រុសដែលល្អ ខុសរឿងហើយក្មេងស្រីសម័យនេះរឹងមាំណាស់ចុងក្រោយមិនក៏មកជួបវគ្គចប់បែបនេះស្រីដែលល្ងងខ្លាំងងប់ងល់នឹងអតីតកាលស្រីដែលឆ្លាតនៅជាមួយបច្ចុប្បន្ន ដេញថតតាមពួកគេទៅណា អូបាត់ ត្រៀមហើយនៅ ខាងនេះត្រៀមឲ្យហើភីងតួចូលកន្លែង រីករាយដែលបានស្គាល់អ្នកងារសម្ងាត់គួរ ភ្នាក់ងារសម្ងាត់មុងរេស្វាគមន៍ចូលមកភ្នាក់ងារសម្ងាត់ OT ភ្នាក់ងារសម្ងាត់ OT ផ្នែកភាពយន្តឆាកទី20 take 1 ត្រៀម action លោកត្រូវប្រពន្ធចាប់បានថាមានសហាយក៏សម្រាប់ប្រពន្ធតែស្នងការជាមួយខ្ញុំភ្លាម ខ្ញុំគ្មានពាក់ព័ន្ធទេ កំរត់ឈប់ភ្លាម ខ្ញុំនឹងដាក់តួឯងជំនួសស្រីលើលោក 梦想能放下，放棄了星光燦爛，下部心都給了他。你現在為我動容嗎？我角色不可變化，承認下每天亦難，全程來為心中的家擔起責任。總